ាដាមអ៊ំរេត្រីសរសេរក្នុងបណ្ដាញសង្គម Facebook ផ្លូវការរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យនៅថ្ងៃនេះដោយពន្យល់ថាមូលហេតុដែលមានបញ្ហាជន់លិចផ្ទះពលរដ្ឋនៅស្រុកមង្គលបុរីនិងក្រុងសិរីសោភ័ណ្ឌដោយសារតែតំបន់នោះមានទឹកស្រកមកពីផ្នែកខាងលើនិងចាលតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងភូមិសាស្ត្រស្រុកក្រុងទាំងពីរនេះបង្កឲ្យជន់លិចក្រោមផ្ទះសំបានរបស់ពលរដ្ឋហើយខ្លះនោះត្រូវជម្លៀសទៅកាន់ទីទួលសុវត្ថិភាពកាលពីថ្ងៃទី29ខែកញ្ញាម្សិលមិញនេះអាដាមអ៊ំរេត្រីអភិបាលខេត្តបន្ទាយមានជ័យមន្ត្រីបច្ចេកទេសកងកម្លាំងអាជ្ញាធរមូលដ្ឋានបានប្រើប្រាស់គ្រឿងចាក់អេស្កាចំនួន4គ្រឿងដើម្បីកាយបើកមុខទឹកនិងផ្ដាច់ផ្លូវស្ទះមុខទឹកចំនួន6ទីតាំងនៅភូមិអូធំឃុំបន្ទាយនាងនិងផ្លូវក្រៅវិទ្យាល័យមង្គលបុរីឃុំឫស្សីក្រាកស្រុកមង្គលបុរីដើម្បីបើករំដោះមុខទឹកពន្លឿនលបឿនទឹកចុះទៅផ្នែកខាងក្រោមនៃស្រុកមង្គលបុរីបន្តទៅទន្លេសាបតាមរបាយការណ៍បឋមរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាមកដល់នៅពេលនេះពលរដ្ឋប្រមាណ72,000គ្រួសារហើយនៅក្រុងស្រុកចំនួន6ស្មើនឹង38ឃុំសង្កាត់នៅក្នុងខេត្តបន្ទាយមានជ័យកំពុងតែរងផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់នៅក្នុងនោះមនុស្ស2នាក់បានស្លាប់និងពលរដ្ឋជាង 1,000 គ្រួសារត្រូវជម្លៀសទៅកាន់ទីទួលសុវត្ថិភាពរបាយការណ៍ដដែលថាទឹកជំនន់ដែលបង្កដោយទឹកភ្លៀងបានបណ្ដាលឲ្យលិចស្រូវប្រមាណ20,000ហិកតានិងដំណាំរួមផ្សំប្រមាណ300ហិកតាផលប៉ះពាល់សាលារៀនចំនួន26កន្លែងវត្ត9កន្លែងនិងមណ្ឌលសុខភាព2កន្លែងមន្ត្រីជំនាញបញ្ជាក់ផងដែរថាប្រសិនបើនៅតែមានការធ្លាក់ភ្លៀងខ្លាំងទៀតបណ្ដាខេត្តមួយចំនួនដូចជាខេត្តបាត់ដំបងកំពង់ឆ្នាំងឧដុង្គមានជ័យក្រចេះនិងស្ទឹងត្រែងអាចប្រឈមនឹងការជន់លិចដោយសារតែចំនួនទឹកភ្លៀងនេះក្រសួងសុខាភិបាលប្រកាសនៅថ្ងៃនេះថាមានមនុស្សចំនួន17អ្នកទៀតស្លាប់ដោយសារតែជំងឺ COVID-19 ខណៈអ្នកឆ្លងថ្មីនៃ COVID-19 មានចំនួន978អ្នកបន្ថែមទៀតក្រសួងសុខាភិបាលក៏បានបញ្ជាក់ថាកាលពីថ្ងៃទី29កញ្ញាម្សិលមិញក្នុងចំណោមអ្នកឆ្លងថ្មី978អ្នកនោះក៏មានករណីនាំចូលពីក្រៅប្រទេសចំនួន81អ្នកផងដែរដែលក្រសួងក៏បានប្រកាសពីការព្យាបាលជាសះស្បើយបន្ថែមទៀតចំនួន605អ្នកកត្រាម៉ោង7ព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2021នេះកម្ពុជាមានករណីជំងឺ COVID-19 សរុបចំនួន 112,651 នាក់ករណីជាសះស្បើយសរុបមានចំនួន 12,827 នាក់និងមានករណីស្លាប់សរុបចំនួន 2,319 នាក់